ទស្សនិកជនជាទីមេត្រីលោកស្រីយុសមាររលេខាធិការក្រសួងសុខាភិបាលបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មានហ្វ្រេសញួយដឹងថានៅថ្ងៃទី1ខែមិនិនាឆ្នាំ2021នេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្ដល់ជំនួយថវិកាជាង3000លានរៀលដល់ខេត្តជាប់ព្រំដែនថៃនិងវៀតណាមចំនួន12ដើម្បីរៀបចំការធ្វើចត្តាឡីសាក់ សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី1ខែមិនិនាឆ្នាំ2021បានផ្ដល់ជំនួយថវិកាជាង3000លានរៀលដល់ខេត្តកម្ពុជាចំនួន12ដែលនៅជាប់ព្រំដែនថៃនិងព្រំដែនប្រទេសវៀតណាមដើម្បីប្រើប្រាស់សម្រាប់ការរៀបចំធ្វើចត្តាឡីសាក់ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10ខែមិនិនាឆ្នាំ2021នេះបើតាមលោកស្រីយុសមត់រលេខាធិការក្រសួងសុខាភិបាលបញ្ជាក់ប្រាប់អង្គភាពព័ត៌មាន Fresh News បើតាមលោកស្រីយុសមត់ក្នុងច
ការសរុប 2,850 លានរៀលនិងខេត្តកម្ពុជាជាប់ព្រំដែនវៀតណាមចំនួន7ទទួលបានថវិកាសរុប220លានរៀលសម្រាប់ខេត្តកម្ពុជាជាប់ព្រំដែនថៃដែលទទួលបានជំនួយថវិកាពីសម្ដេចតេជោលើកនេះមានចំនួន5ខេត្តក្នុងនោះមានដូចជាបាត់ដំបងទទួលបាន800លានរៀលខេត្តបន្ទាយមានជ័យទទួលបាន900លានរៀលឧដុង្គមានជ័យទទួលបាន900លានរៀលខេត្តប៉ៃលិនទទួលបាន200លានរៀលនិងកោះកុងទទួលបាន50លានរៀលសម្រាប់ខេត្តកម្ពុជាជាប់ព្រំដែនវៀតណាមដែលទទួលជំនួយថវិកាពីសម្ដេចតេជោលើកនេះមានចំនួន7ខេត្តក្នុងនោះមានខេត្តកណ្ដាលទទួលបាន70លានរៀលខេត្តស្វាយរៀងទទួលបាន20លានរៀលខេត្តព្រៃវែងទទួលបាន50លានរៀលខេត្តត្បូងឃ្មុំទទួលបាន20លានរៀលខេត្តក្រចេះទទួលបាន20លានរៀលមណ្ឌលគិរីទទួលបាន20លានរៀលនិងតាកែវទទួលបាន20លានរៀល